តងជាមួយនឹង filter ដែលជា method មួយរបស់ JavaScript array ជាងជា example យើងមាន real problem មួយខ្ញុំមាន data ប៉ុណ្នេះជា object ដោយនៅក្នុងនេះតកតងជាមួយនឹង product ជាក់ស្ដែងយើងចង់ filter ដើម្បីបាន product ដែលមានតែក្នុង stock ឯងមានន័យថាយើងចង់ទៅរក product ណាដែលមានក្នុង stock អញ្ចឹង data ដែលកត់ទុកដែលយើងបានពី database មកពី API យើង fix បានជាទម្រង់បែបនេះវា in stock មានវា true បើសិនជា out stock វា false អញ្ចឹងយើងធ្វើម៉េចដើម្បី filter យកតែ product ណាដែល in stock អូខេអញ្ចឹងចំណុចនេះគឺយើងប្រើជាមួយនឹងmethod មួយឈ្មោះថា filter ខ្ញុំប្រើ con ខ្ញុំដាក់ថា in stock production stock products ស្មើនឹងអញ្ចឹង array method គឺយើងត្រូវឲ្យ product dot filter នៅក្នុងនេះមាន callback function អញ្ចឹងខ្ញុំដាក់ឈ្មោះទៅ products អូខេ parameter វា product អញ្ចឹងចាប់ចេញមកអញ្ចឹងកន្លែងនេះគឺវា return នៅពេលណាដែល return true មានន័យថាវានឹងចាប់យក element នៅក្នុង array ហ្នឹងចាប់យកហើយបោះមកឲ្យ variable មួយនេះអូខេអញ្ចឹងអានេះខ្ញុំ filter វាជាង product dot in stock ឆែកតែប៉ុណ្ណេះមកអញ្ចឹងខ្ញុំមិនបាច់ឆែកដាក់ដល់ស្មើ true ទេដោយសារតែវាមាន true false ស្រាប់ឆែកជា boolean ហ្នឹងអញ្ចឹងយើងដាក់តែប៉ុណ្្នឹងមកកាលណាបើសិនជាវា true វានឹង return product ហ្នឹងអូខេអញ្ចឹងខ្ញុំ console វាមកយើងចង់នឹង result console.log in stock អូខេnot log សេខុសអូខេ sorry run អូខេអញ្ចឹង product ដែលមាននៅក្នុង stock គឺវាចេញបែបនេះ